រុចជុលដៅ Vikem Vikem ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជាលោកអ្នកនាងជាទីមេត្រីប្រឹកនេះกระทรวงសុខាភិបាលបានប្រកាសរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន63នាក់និងជាសះស្បើយ15នាក់ នៅព្រឹកថ្ងៃទី31ខែមីនាឆ្នាំ2021នេះกระทรวงសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន63នាក់ថែមទៀតដែលសពតៃជាករណីឆ្លងក្នុងសហគមន៍យោងតាមសេចក្តីប្រកាសព័ត៌មានដែលអង្គភាពសាព័ត៌មាន SVMU ទទួលបានមុននេះបន្តិចបានបញ្ជាក់ថាអ្នកឆ្លងសរុបមានចំនួន63នាក់ដែលជាការឆ្លងក្នុងសហគមន៍ ក្រសួងសុខាភិបាលនៅថ្ងៃទី31ខែមីនាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសពីការព្យាបាលជំងឺ Covid-19 15អ្នកជាសាស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យផងដែរសំរេចជូនថាក្រឹត្យម៉ោង7:00នាទីព្រឹកថ្ងៃទី31ខែមីនាឆ្នាំ2021នេះកម្ពុជារកឃើញអ្នកឆ្លង Covid-19 សរុប2440អ្នកក្នុងនោះអ្នកជាសាស្បើយចំនួន1191អ្នក អ្នកអ្នកកម្ពុជាសម្រាប់ព្យាបាលមានចំនួន1234នាក់និងស្លាប់11នាក់លោកនាយនាងជាទីមេត្រីយុធនីយការច័កវ័សាំងស៊ីណូវ៉ានឹងចាប់ផ្ដើមនៅថ្ងៃស្អែកនេះនេះបើតាមការបញ្ជាក់របស់លោកជំទាវវិច្ឆិបណ្ឌិតអាវ៉ាន់ឌិន លោកចំទៀវអាវ៉ាន់ឌិនរដ្ឋលេខាធិការនឹងណែនាំពាកក្រសួងសុខាភិបាលបានបញ្ជាក់នៅមុននេះបន្តិចថាយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 វ៉ាក់សាំង Sinovac នឹងចាប់ផ្ដើមដំណើរការជាផ្លូវការនៅថ្ងៃប្រហ័សទី1ខែមេសាឆ្នាំ2021ស្អែកនេះក្រសួងសុខាភិបាលនឹងចេញសេចក្តីជូនពលរដ្ឋមួយតកតងនឹងយុទ្ធនាការនៃការចាក់វ៉ាក់សាំង COVID-19 ប្រភេទវ៉ាក់សាំង Sinovac នៅពេលក្រោយសូមបញ្ជាក់ជូនថាកិត្តិកម្មម៉ោង7:00នាទីព្រឹកថ្ងៃទី31ខែមីនាឆ្នាំ2021នេះកម្ពុជារកឃើញអ្នក ឆ្លងកូវីដ19សរុបចំនួន2440នាក់ក្នុងនោះអ្នកជាសាស្ត្រស្បាយចំនួន1191នាក់និងអ្នកកំពុងសម្រាប់ព្យាបាលមានចំនួន1234នាក់និងស្លាប់11នាក់ទស្សនវិកជនជាទីក្រុំក្រុមគ្រូពេទ្យសម្តេចឯកឧត្តមប្រឆាំងជំងឺកូវីដ19ត្រូវបានលោកចំទៀវបច្ច័នមួយនេះទទួលស្វាគមន៍ដោយផ្ទាល់ នៅយប់ថ្ងៃអង្គារទី30ខែមីនាឆ្នាំ2021វេលាម៉ោង22:15នាទីលោកជំទាវពេជ្រច័ន្ទមុនីសមាជិកគណៈកម្មការប្រយុទ្ធប្រឆាំងជំងឺកូវីដ19និងជាប្រធានក្រមដឹកនាំក្រុមគ្រូពេទ្យសម្ដេចដេជោប្រឆាំងកូវីដ19បានតទៅស្វាគមន៍ដោយផ្ទាល់ជាមួយនឹងក្រុមគ្រូពេទ្យសម្ដេចដេជោប្រឆាំងកូវីដ19រួមទាំងការរៀបចំគន្លែងស្នាក់នៅក្នុងវិទ្យាល័យឥន្ទ្រទេវីពិតជាមិនគួរឲ្យជឿ ថាភរិយាថ្នាក់ដឹកនាំជន់គពោះម្នាក់សុខចិត្តលះបង់សេចក្តីសុខផ្ទាល់ខ្លួនជាមួយនឹងក្រុមគ្រួសារពិសេសកូនកូនដែលកំពុងតែត្រូវការភាពកក់ក្តៅចាំបាច់ពីឪពុកម្តាយដោយមិនគិតពីការនឿយហត់មកទទួលស្វាគមន៍ក្រុមគ្រូពេទ្យសំដេចឯកឧត្តមប្រឆាំង COVID-19 ទាំងកណ្ដាលរេរីត្រីបែបនេះឡើយស្មារតីនេះបានបង្ហាញឲ្យឃើញពីទឹកចិត្តសមបរិសុធរបស់គូស្វាមីភរិយាទាំងពីរដែលធ្វើឲ្យយុវជនកម្ពុជាសម័យបច្ចុប្បន្ន ប <laughs> ្រតិបត្តិខ្លួនតាមលំអោនថ្នាក់ដឹកនាំដោយហ៊ានលះបង់សេចក្តីសក្ដិផ្ទាល់ខ្លួនមកជួយការងារសង្គមដោយការស្ម័គ្រចិត្តចាងផុសផលបើទោះបីជាប្រឈមនិងជំងឺកាយសហហើយដូចជា Covid-19 យ៉ាងណាក្តីបន្ថែមពីលើកិច្ចស្វាគមន៍ក្រុមគ្រូពេទ្យសំដេចឯកជោប្រឆាំង Covid-19 លោកជំទាវបេចច័ន្ទមុនីក៏បានជួយសំរួលក្នុងការរៀបចំកន្លែងស្នាក់នៅឲ្យបានសមរម្យនិងសំណេះសម្ណាលើកទឹកចិត្តព្រមទាំងផ្ដល់កម្លាំងចិត្ត ដល់ក្រុមគ្រូពេទ្យសំដេចនាយជោប្រឆាំងកូវីដ19នៅក្នុងវិទ្យាល័យអន្តរទេវីផងដែរគួរបញ្ជាក់ផងដែរថាក្រុមគ្រូពេទ្យសំដេចនាយជោប្រឆាំងកូវីដ19បានចូលរួមយ៉ាងសកម្មក្នុងការយកសំណាក់អ្នកដែលសង្ស័យក្នុងប្រតិការសហគមកន្លងមករួមទាំងប្រតិការសហគម20កុម្ភៈនេះផងដែរដែលនេះគឺជាការចូលរួមដោយយកបេះដូងឆន្ទៈកម្លាំងកាយកម្លាំងចិត្តចំណេះដឹងចំណេះជំនាញដែលមាន ចូលរួមនៅក្នុងការតបស្កាត់ការរីករាលដាលជំងឺកូវីដ -19 ដើម្បីប្រជាជននិងប្រទេសជាតិឲ្យរួចផុតពីជំងឺកាយសហហមួយនេះតួស្នេហកជនជាទីគោរពលោកហ៊ុនម៉ាណីថ្លែងអំណរគុណចំពោះវីរៈភិមនិងផ្ញើនៅទឹកចិត្តជូនដល់ក្រុមគ្រូពេទ្យយើងទាំងអស់លោកហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានថ្លែងថា ជំរាបជូនបងប្អូនសមាជិកសមាជិកាក្រុមបាតស្មាក់ចិត្តរបស់រូបខ្ញុំផ្ទាល់ដែលជាក្រុមការងារស្មាក់ចិត្តចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងយុទ្ធនាការចាក់វ៉ាក់សាំងប្រឆាំងជំងឺកូវីដ19ក្នុងនាមក្រុមគ្រូសាសសយកោបងប្អូនទាំងអោះជាមួយនឹងសសយកោ ខ្ញុំសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះការស្ម័គ្រចិត្តរបស់បងប្អូនចូលរួមក្នុងយុទ្ធនាការនៃការចាក់វ៉ាក់សាំងប្រឆាំងជំងឺ Covid-19 ទូទាំងប្រទេសការស្ម័គ្រចិត្តចូលរួមយុទ្ធនាការជំងឺដ៏កាយសាហាវនេះតាមបណ្ដារាជធានីខេត្តក្នុងបេសកកម្មនៃការចូលរួមជួយចាក់វ៉ាក់សាំងប្រឆាំងជំងឺ Covid-19 នេះ គឺជាការលះបង់ដែលมันអាចកាត់ថ្លៃបាននៅសិករីសុងសុភមង្គលផ្ទាល់ខ្លួនដើម្បីសង្គមជាតិជាពិសេសនៅក្នុងបឧបហេតុការពីរឲ្យបាននៅអាយុជីវិតរបស់ប្រជាពលរដ្ឋកម្ពុជាពីជំងឺកូវីដ19ក្នុងនាមជាថ្នាក់ដឹកនាំនិងជាសមាជិកមួយរូបនៃក្រមក្រសួងសសយកខ្ញុំពិតជាមានមោទនភាពក្រៃលែងពីព្រោះថានៅក្នុងកលៈទេសៈដែលប្រទេសជាតិត្រូវការយើងបន់ក្រមក្រសួងសសយកតាមរយៈអ្នកទាំងអស់គ្នាបានខ្លាយជាទូបដល់មុតស្រួង ក្នុងការប្រយុទ្ធប្រឆាំងការរីករាលដាលនៃជំងឺកូវីដ -19 នៅកម្ពុជាសូមបងប្អូនគ្រប់រូបថែរក្សាសុខភាពប្រកបដោយភាពប្រុងប្រយ័ត្នការពារខ្លួនឲ្យបានជាពិសេសជំងឺនេះនានាជាពិសេសកូវីដ -19 ដើម្បីបំពេញបេសកកម្មមួយនេះឲ្យបានជោគជ័យដើម្បីខ្លួនឯងក្រុមគ្រួសារនិងសង្គមជាតិកាលពីថ្ងៃទី29ខែមីនាឆ្នាំ2021នេះ លោកស្រី Polinny Thamisis ប្រធានអង្គការសហប្រជាជាតិប្រចាំកម្ពុជាបានសរសេរសារបង្ហោះលើគេហទំព័ររបស់អង្គការសហប្រជាជាតិតាមបណ្ដាញសង្គម Facebook បានថ្លែងអំណរគុណដល់រដ្ឋាភិបាលកម្ពុជាចំពោះការបញ្ចូលបុគ្គលិករបស់អង្គការសហប្រជាជាតិនៅក្នុងផែនការចាក់វ៉ាក់សាំង COVID-19 តបតាមការស្នើសុំរបស់អគ្គលេខាធិការនៃអង្គការសហប្រជាជាតិលោកស្រី Polinny Thamisis ក៏បានណែនាំឲ្យបុគ្គលិករបស់អង្គការសហប្រជាជាតិប្រចាំនៅប្រទេសកម្ពុជាទាំងអស់ត្រូវធ្វើតាមទូនាទីរបស់ខ្លួនក្នុងការប្រយុទ្ធនឹងជំងឺកូវីដ19ដោយរាប់បញ្ចូលទាំងការចាក់វ៉ាក់សាំងការពីខ្លួនការពីក្រមក្រសាលា ក្រុមទាំងសហគមន៍ដែលយើងកំពុងតែរស់នៅជាមួយផងដែរលោកស្រីប្រធានបានបន្ទោថាយើងអាចនឹងចាប់ផ្ដើមកសាងឡើងវិញឲ្យកាន់តែប្រសើរលុះត្រាតែយើងអាចគ្រប់គ្រងជំងឿរៀបបាត់ជាសកលនេះបានយើងត្រូវតែចូលរួមជាអវាសង្ការពីដើម្បីឲ្យយើងអាចបន្តកិច្ចការងាររបស់យើងទៅមុខបន្តទៀតបានសូមរំលឹកផងដែរថាกระทรวงសុខាភិបាលកម្ពុជាកាលពីថ្ងៃទី27ខែមីនាឆ្នាំ2021នេះបានបានដឹងថា សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានផ្ដល់ការចាក់វ៉ាក់សាំងជូនដល់បុគ្គលិកស្ថានទូតនិងអង្គការអន្តរជាតិមួយចំនួននៅរាជធានីភ្នំពេញដែលមានបុគ្គលិកសរុបចំនួន741នាក់ដែលបានចាក់រួចរាល់នៅថ្ងៃទី26ខែមីនាឆ្នាំ2021នៅមន្ទីរប៉ែតកុមាជាតិអង្គការអន្តរជាតិ44ដែលស្ថិតនៅក្រមឆ័ត្ររបស់អង្គការសហប្រជាជាតិមានបុគ្គលិកសរុបចំនួន1671នាក់ កំពុងតែដំណើរការនៃការចាក់វ៉ាក់សាំងការពារជំងឺកូវីដ -19 នៅមន្ទីរពេទ្យកាលាមែនដែលរាប់ចាប់ពីថ្ងៃទី26ខែមីនាដល់ថ្ងៃទី31ខែមីនាឆ្នាំ2021នេះលោកស្រីផូលីនីថាមីស៊ីសបានបញ្ចាំថាអង្គការអន្តរជាតិពហុភាគីនិងស្ថាប័នភាគីមួយចំនួនទៀតមានបុគ្គលិកចំនួន443នាក់ដែលនឹងត្រូវជួនដំណឹងដល់ບັນដាលអង្គការទាំងនោះដោយក្រសួងការបរទេស ចាប់ផ្ដើមចាប់វត្តសំជូនចាប់ពីថ្ងៃទី30ខែមីនាឆ្នាំ2021តទៅនាមមន្តីពេតប្រអង្ដួងសូមបញ្ជាក់ផងដែរថាគិតត្រឹមថ្ងៃអង្គារទី30 ខែមីនាឆ្នាំ2021នេះអ្នកឆ្លងនៅទូទាំងប្រទេសកម្ពុជាមានចំនួន2377អ្នកអ្នកជាសះស្បើយមានចំនួន1176អ្នកអ្នកកំពុងតែសម្រាប់ព្យាបាលមានចំនួន1186អ្នកស្លាប់11អ្នកគណៈដែលថ្ងៃនេះមានអ្នកឆ្លងថ្មី105អ្នកឆ្លងថ្មីមកពីបរទេសចំនួនម្នាក់និងអ្នកជាសះស្បើយចំនួន4អ្នកទស្សនិកជនជាទីគោរព បានទទួលទទួលជួបសាវនការសម្តែងការគួរសមជាមួយឯកអគ្គរដ្ឋទូតថ្មីប្រទេសហ្វីលីពីននៅព្រឹកនេះសម្តេចអគ្គមហាពញាចក្រីហេីសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបសាវនការសម្តែងការគួរសមជាមួយឯកអគ្គរដ្ឋទូតថ្មីរបស់ប្រទេសសង្ហបុរីបន្ទាប់ពីទទួលជួបសាវនការជាមួយឯកអគ្គរដ្ឋទូតថ្មីរបស់ប្រទេសហ្វីលីពីនប្រចាំនៅព្រះរាជាណាចក្រកម្ពុជារួចមក សម្ដេចអគ្គមហាបញ្ញាចក្រីហិងសំរិនប្រធានរដ្ឋសភានៅព្រឹកថ្ងៃទី31ខែមីនាឆ្នាំ2021នេះបានអនុញ្ញាតឲ្យលោកជុំទៀវទៀវលៃចេងឯកអគ្គរដ្ឋទូតថ្មីនៃសាធារណរដ្ឋសង្ហបុរីប្រចាំនៅកម្ពុជាចូលជួបសម្ដែងការគួរសមនៅវិមានរដ្ឋសភាបន្តទៀតសម្ដេចបានគាំទ្រនិងស្វាគមន៍យ៉ាងកក់ក្តៅចំពោះវត្តមានរបស់លោកជុំទៀវឯកអគ្គរដ្ឋទូតនិងចាត់តាំងបេសកកម្មការទូតរបស់លោកជុំទៀវនៅកម្ពុជា ព្រោះជមានសារៈសំខាន់ខ្លាំងណាស់ក្នុងការបន្តរួមចំណេញលើកកម្ពស់ទំនាក់ទំនងចំណងមិត្តភ័ក្ដិនិងកិច្ចសហប្រតិបត្តិការ រវាងប្រទេសទាំងពីរដែលមានស្រមៃឲ្យកាន់តែល្អប្រសើរថែមមួយកម្រិតថែមទៀតសម្តេចបានគូបញ្ជាក់ផងដែរថាកម្ពុជាសង្គមបរិយមានតំណែងតំណងនិងកិច្ចសហប្រតិបត្តិការលិខិតឯកត ூட் ជាមួយគ្នាតាំងពីឆ្នាំ1965ហើយកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសដំបូងគេដែលទទួលស្គាល់ឯករាជ្យរបស់សង្គមបរិយសម្តេចប្រធានរដ្ឋសភាបានសម្ដែងការពេញចិត្តពីវឌ្ឍនភាពនៃតំណែងនិងកិច្ចសហប្រតិបត្តិការធ្វេភីកី រវាងប្រទេសកម្ពុជានិងសង្ហបូរីលើវិស័យនយោបាយការទូតសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរវិនិយោគបច្ចេកទេសអបរំបណ្ដុះបណ្ដាលវិជាជីវៈវប្បធម៌សុខាភិបាលនិងវិស័យការពាណិជ្ជកម្មរដ្ឋាភិបាលកម្ពុជាសូមអបអរសាទររដ្ឋាភិបាលប្រទេសទាំងពីរដែលបានចុះកិច្ចព្រមព្រៀងនិងអនុស្សរណៈជាមួយគ្នាកន្លងមកនិងលើកទឹកចិត្តឲ្យពិចារណារួមគ្នា លើកកិច្ចសហប្រតិបត្តិការផ្សេងៗទៀតស្របតាមសច្ចានុពលរបស់ប្រទេសទាំងពីរដែលមានសម្ដេចអគ្គមហាបុញាចក្រីហីសម្្រិនបានមានប្រសាសន៍បន្តថាចំពោះដំណាក់ដំណងរដ្ឋសភារបស់ប្រទេសទាំងពីរវិញបានបង្កើតក្រុមមិត្តភាពរដ្ឋសភាដើម្បីបង្កអប្រតិយាកាសឲ្យដឹកនាំដើម្បីបង្កអប្រតិយាកាសឲ្យថ្នាក់ដឹកនាំនិងសមាជិករដ្ឋសភាទាំងពីរប្រទេសបានធ្វើការផ្លាស់ប្តូរទស្សនៈកិច្ចគ្នាផ្លាស់ប្តូរបដិសោតការងារនីតិកម្មជាមួយគ្នាដើម្បីធ្វើយ៉ាងណាឲ្យវិស័យការទូតសភារ ទីទាំងទីកាន់តែមានលក្ខណៈស៊ីជ្រើសថែមទៀត ដោយទន្ទឹមគ្នានឹងការវិវត្តនៃដំណែងក្នុងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលោកជុំទៀវទៀវឡៃជីងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលសម្ដេចបានចំណាយពេលដ៏មានតម្លៃទៅទួជពសាវនាកាជាមួយនឹងលោកជុំទៀវនាឱកាសនេះលោកជុំទៀវបានគាំទ្រប្រសាះលើកឡើងរបស់សម្ដេចនិងបានសន្យាថានឹងខិតខំបំពេញបេសកកម្មកតូតឲ្យទទួលបានជោគជ័យនៅក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការអវគ្រប់វិស័យជាមួយនឹងកម្ពុជាទាំងនៅស្ថាប័ននីតិប្រតិបត្តិ នឹងនិតិបញ្ញត្តិពិសេសការគៀងគោនៃវិនិយោគសង្ហបរីឲ្យមកបណ្ដាក់ទុននៅកម្ពុជាបន្ថែមទៀត។នោះមកជួនដៅ வை ខេម வை ខេមជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជា។ លើនេះនេះជាទីមេត្រីកាលពីពេលថ្មីៗនេះប្រជាជនមីយ៉ាន់ម៉ាបានភៀសខ្លួនពីការទម្លាក់គ្រាប់បែករបស់យោធាមីយ៉ាន់ម៉ាបានចូលទៅក្នុងប្រទេសថៃនៅពេលនេះប្រទេសថៃបានហាមជនភៀសខ្លួនមីយ៉ាន់ម៉ាមិនឲ្យចូលក្នុងទឹកដីរបស់ខ្លួនខណៈដែលអ្នកស្លាប់មានការកើនឡើងជាង500នាក់ប្រទេសថៃត្រូវបានเรียกาថាបានហាមប្រជាជនមីយ៉ាន់ម៉ាជាង2000នាក់ដែលព្យាយាមភៀសខ្លួនចេញពីប្រទេសមិនឲ្យចូលទឹកដីរបស់ខ្លួនបន្ទាប់ពីការវាយប្រហារតាមអាកាសជាច្រើន រ្បងបានធ្វើឡើងនៅភេអាគ ਨੇ នៃប្រទេសដោយរបបយោធាដឹកនាំដោយរដ្ឋប្រហារក្រសិកម្មជុនមច្ឆមណ្ឌលព័ត៌មានការ៉ែនបាននិយាយថាឥឡូវនេះមនុស្សចំនួន2009នាក់ត្រូវបានផ្លោះបដូទីលំនៅនិងលាក់ខ្លួននៅក្នុងព្រៃដែលត្រូវបានបង្ខំឲ្យវល់ត្រឡប់ចូលប្រទេសមីយ៉ាន់ម៉ាវិញភ្លៀមភ្លៀមបន្ទាប់ពីបានឆ្លងកាត់ព្រំដែនចូលប្រទេសថៃគូរំលឹកថាប្រជាជនមីយ៉ាន់ម៉ារាប់ពាន់នាក់បានភៀសខ្លួនចេញពីផ្ទះរបស់ពួកគេនៅក្នុងរដ្ឋការ៉ែនភេអាគ ਨੇ នៃប្រទេសមីយ៉ាន់ម៉ា ការពីថ្ងៃអាទិត្យបន្ទទៅពីយុនហោយយោធាមីយ៉ាន់ម៉ាបានធ្វើការវិឆ្មក់ទម្លាក់គ្រាប់បែកទៅលើភូមិនានាដែលគ្រប់គ្រងដោយក្រមជនជាតិភៀតិចប្រដាប់អាវុធសហភាពជាតិការ៉ែនបាននិយាយថាមានមនុស្សប្រហែលជា3000នាក់បានឆ្លងទន្លេ Zawen ចូលទៅក្នុងប្រទេសថៃដើម្បីភៀសខ្លួនពីការទម្លាក់គ្រាប់បែកពីលើអាកាស ក៏ប៉ុន្តែមនុស្សប្រមាណជា2000នាក់ត្រូវបានរនច្រានឲ្យត្រឡប់មកមីយ៉ាន់ម៉ាវិញចំណែកក្រុមសកម្មជននៃអង្គការ Strike Karen ដែលប្រតិបត្តិការនៅរដ្ឋ Karen និងជំរំភៀសខ្លួននៅក្នុងប្រទេសថៃបានបញ្ជាក់ឲ្យដឹងថាការវាប្រហារតាមអាកាសបានបាត់វังខំមនុស្ស10000នាក់ នៅក <Quit> ្ន like you know so ុងរ so euh -hmm. <sh> ួតច <-tani042> ាញ់ពីផ្ទះរបស់ពួកគេហើយ3000នាក់បានឆ្លងចូលប្រទេសថៃខ្សែសារព័ត៌មាន CNN មិនអាចតកតងអាញាធរថៃ som ការអត្ថាធិប្បាយបាននោះទេប៉ុន្តែទីភ្នាក់ងារសារព័ត៌មាន Reuters បានដកស្រង់សម្ដីរបស់លោកធីឆៃធីដាលងអភិបាលនៃខេត្តមីហុងស៊ុននៃប្រទេសថៃដោយលោកបានបកស្រាយចំពោះការលើកឡើងថាជនភៀសខ្លួនត្រូវបានបង្ខំឲ្យធ្វើត្រឡប់ទៅប្រទេសរបស់ពួកគេវិញ នបសននបានတက်តងដល់ក្រសួងការបរទេសពួកគេបានណែនាំឲ្យទៅមើលសេចក្តីថိုင်ការដែលផ្សព្វផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកពីអ្នកនាំពាក្យក្រសួងថ្បានយោបាយថារបាយការណ៍ទាំងនោះដកស្រង់ព័ត៌មានតែពីប្រភពក្រៅផ្លូវការដោយមិនបានបញ្ជាក់ពីការពិតពីប្រភពផ្លូវការនៅក្នុងកន្លែងនឹងបានបញ្ជាក់ថាគ្មានការបណ្តឹងឲ្យបកក្រោយណាមួយកើតឡើងនោះទេចំណែកនៅថ្ងៃច័ន្ទម្សិលមិញនេះលោកនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាបាននិយាយថា រដ្ឋភិបាលរបស់លោកមិនចង់ឲ្យជនភៀសខ្លួនឆ្លងកាត់ព្រំដែននោះទេប៉ុន្តែកំពុងតែត្រៀមសម្រាប់ការហូរចូលតាមមួយរួចហើយដែរ។ដែលលែកមានរូបភាពមួយចំនួនដែល KNU ផ្ដល់ឲ្យ CNN បានបង្ហាញថាជនភៀសខ្លួនមីយ៉ាន់ម៉ាជាច្រើនត្រូវបានបដិសេធមិនឲ្យចូលប្រទេសថៃឡើយ។នៅមានវីដេអូដែលថតដោយអ្នកភូមិ Karen ឲ្យត្រូវបានផ្សាយចេញដោយ Reuters បានបង្ហាញពីជនភៀសខ្លួនដែលជីកទូង គឺស្ថិតនៅក្នុងការខ្លុំមួយរបស់ទីហានថៃបើទោះបីជាមានការបដិសេធពីរដ្ឋឧបភិบาลក៏ដោយក្រមសិទ្ធមនុស្សជាច្រើនបានរិះគន់អញ្ញាថោថៃដែលបានលើកឡើងថាការបញ្ជូនប្រជាជនដោយបង្ខំឲ្យវិលត្រឡប់ទៅរកតំបន់ចំលោះវិញគឺប្រឆាំងនឹងច្បាប់ជំនាញភិសខ្លួនអន្តរជាតិ គូបញ្ជាក់ផងដែរថាការវាយប្រហារតាមអាកាសបានកើតឡើងបន្ទាប់ពីមានការបង្ក្រាបដោយយោធាយ៉ាងបង្កលជាមការពីចុងសប្តាហ៍នេះដែលបានសម្ស្លាប់មនុស្ស114នាក់ដោយកម្លាំងសន្តិសុខរបស់របបយោធាហើយត្រូវបានថ្កោលទោសជាអន្តរជាតិយ៉ាងធ្ងន់ធ្ងរយោងតាមសមាគមតស៊ូមតិសម្រាប់អ្នកតសនយោបាយបានដឹងថាកងកម្លាំងបានសម្ស្លាប់មនុស្សយ៉ាងហោចណាស់510នាក់តាំងពីរដ្ឋប្រហារថ្ងៃទី1ខែកុម្ភៈជាមួយនឹងការបាញ់សម្ស្លាប់14នាក់ទៀតកាលពីថ្ងៃច័ន្ទម្សិលមិញ រួមមានទាំងយុវជននិងកុមារតាមទីតោង